លេងគ្នាមែនតាន់ហើយមហាយកចិនបានបញ្ជូនយន្តហោះចម្បាំងបន្ថែម70គ្រឿងទៀតដើម្បីឡោមព័ទ្ធកោះໄតវ៉ាន់ជិតស្លងតែម្ដងសមាគមព្រេម័នវលមកកាននេតិព័រមីនជិតនិងអន្តរជាតិថ្មីថ្មីបើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូសូមកំភ្លិចចុចពាក្យជឿឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័រមីនថ្មីថ្មីជាបន្តបន្តទៅទៀត នៅក្នុងដៃបរិយមិត្តទាំងអស់គ្នាកោះតៃវ៉ាន់បានបញ្ជាក់នៅពេលមុននេះថាប្រទេសចិនបានបញ្ជូនយន្តហោះចំនួន70គ្រឿងមកឡោមព័ទ្ធខ្លួនក្នុងរយៈពេល10ម៉ោងកាលពីថ្ងៃអាទិត្យទី9ខែមេសាដែលជាថ្ងៃទី2នៃសមយុទ្ធយោធារបស់ទីក្រុងបេកាំងនៅក្នុងតំបន់របស់ខ្លួនយោងតាមក្រសួងកាពារជាតិកោះតៃវ៉ាន់យន្តហោះទាំងនោះក៏រួមមានទាំងយន្តហោះចម្បាំងផងដែរ ក្រសួងបានបំពេញទីតថាពែកកណ្ដាលនៃយន្តហោះទាំងនោះបានឆ្លងកាត់ខ្សែបន្ទាត់កណ្ដាលដែលជាព្រំដែនមិនផ្លូវការនៅក្នុងចក្រសមុទ្រតៃវ៉ាន់ហើយត្រូវបានបង្កើតឡើងដើម្បីការពារការប៉ះទង្គិចគ្នាដែលចៃដនរវាងកងកម្លាំងចិននិងកោះតៃវ៉ាន់ជាថ្ងៃទី2ជាប់ជាប់គ្នាដែលយន្តហោះចិនចំនួន70គ្រឿងឬច្រើនជាងនេះទៅទៀត ត្រូវបានគេឃើញកំពុងបើកប្រន់តែបានការជុំវិញដីកោះតៃវ៉ាន់គូបញ្ជាក់ជួនផងដែរថាកាលពីថ្ងៃសៅរ៍ប្រទេសចិនបានចាប់ផ្ដើមនៅអវ័យដែលខ្លួនហៅថាការលបាតត្រៀមប្រយុទ្ធនឹងសមយុទ្ធអយុធានៅជុំវិញកោះតៃវ៉ាន់រយៈពេលពេញ3ថ្ងៃតែម្ដងសមយុទ្ធនេះត្រូវបានគេមើលឃើញថាជាការឆ្លើយតតចំពោះចំនុចនេះពេលថ្មីថ្មីនេះរាជព្រះទានីថាបតីតៃវ៉ាន់លោកស្រីបានតៃអ៊ីងវិន ជាបុីប្រធានបាសភីអាមេរិកលោកខូវិន மே ខានធីយោងប្រភពពី NHK បាទអញ្ចឹងបងប្អូនមកដល់ពេលនេះ嗱ប្រិមត្តឃើញថាក្ដៅ嗱ប្រិមត្តណាបាទកំពុងតែក្ដៅលើកយន្តហោះចម្បាំង嗱ប្រិមត្តទៅពອດ បាទកោះតៃវ៉ាន់តែម្ដងតៃវ៉ាន់តាមក៏ពតើគាត់ចង់ប្រកាសឯករាជ្យនៅព្រឹម៉ាត់ហ្នឹងបាទតែប្រកាសទៅមិនរួចនៅព្រឹម៉ាត់បាទប្រកាសទៅមិនរួចទៅមិនរួចទេបាទចੰនមិនអោយតៃវ៉ាន់ប្រកាសឯករាជ្យទេនេះគឺជាការប៉ិនបាទនេះគឺជាការប៉ិនអញ្ចឹងបងប្អូនតេតតងបាទតំណឹងព័ត៌មាននេះ បងប្អូនចូលរួមបញ្ចេញមតិយោបល់បានបាអ្នកមួយផងហើយបើសិនជាបានលើកទៅលើកលោះបានត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែភ័យទោះហើយបញ្ហាសមត្ថចិនខាងត្បូងក៏កំពុងតែបាទរកម្មរកុសដែរនៅប្រិមត្តបាទកំពុងតែរកម្មរកុសដែរយើងឃើញស្រាប់ហើយបាទបញ្ហាសមត្ថចិនខាងត្បូងហើយប៉ះខ្លាំងគឺវៀតណាមបាទហ្វីលីពីនហើយប៉ះដល់ម៉ាឡេទៀតបាទប៉ះណា បាសប្រទេសនៅក្នុងដល់អាស៊ានកម្ពុជាក៏មានបាសដែរគណៈថាកម្ពុជាក៏បង្ហាញនឹងឆន្ទៈចង់ឲ្យមានការដោះស្រាយបាទរឿងរាវសមត្តញ្ញភៀកខណ្ឌត្បូងនឹងដោយសន្តិវិធីបាទដោយសន្តិវិធីតេតូនទៅនឹងព័ត៌មាននេះប្រធានចូលរួមបាទបញ្ចេញមតិជបលម្នាក់មួយផងបាទជាចុងក្រោយសូមជម្រាបលាបងប្អូន